ជីវប្រវត្តិរបស់ព្រះមេខិយត្ថិលោកសង្គ្រោះចូលទៅក្នុងចំណោមព្រះអសិទេមហាសាវកផងដែរព្រះមេខិយត្ថិលោកត្រូវទ្រង់គុណធម៌ថ្នាក់ព្រះអរហន្តសាវកនិងសង្គ្រោះចូលទៅក្នុងគណៈសង្ឃគណៈសង្ឃបានដល់មហាសាវករបស់ព្រះពុទ្ធជាម្ចាស់80រូបដែលហៅថាព្រះអសិទេមហាសាវកចំណែកព្រះមេខិយត្ថិលោកក៏ធ្លាប់បានធ្វើជាពុទ្ធោបថារបស់ព្រះពុទ្ធខ្លះមកដែរទាំងនេះរាប់ថាជាគុណសម្បត្តិរបស់លោកដែលគួរលើកយកមកជាឧទាហរណ៍នៅក្នុងការបំពេញបុណ្យកុសលការសន្សំបុណ្យបារមីរបស់ព្រះមេខិយត្ថិបានធ្វើទុករួចមកហើយនៅក្នុងអតីតជាតិតាមដែលមានសម្ដែងប្រកាសនៅក្នុងអដ្ឋកថាបរមត្ថទីបនីដែលជាអដ្ឋកថាអធិប្បាយសេចក្តីព្រះបាលីនៅក្នុងគម្ពីរខុទ្ទកនិកាយថេរគាថាដូចមានសេចក្តីថាការធ្វើបុណ្យកុសលរបស់ព្រះមេខិយៈក្នុងជាតិផ្សេងៗនោះបើនឹងប្រៀបការធ្វើបុណ្យបែបនេះដូចគ្នានឹងការដាំពូជផ្សេងៗដូច្នោះដែរដើម្បីទទួលផលប្រយោជន៍អំពីការធ្វើសេចក្តីល្អទាំងនោះដោយក្នុងជាតិមួយលោកបានកើតនៅក្នុងត្រកូលអ្នកមានធនធានម្នាក់ត្រូវនឹងពុទ្ធកាលនៃព្រះវិបស្សីសម្ពុទ្ធប្រសិនបើនឹងរាប់ជារយៈពេលនៃកัปដោយរាប់ថយក្រោយអំពីផុតកัปនេះទៅបាន91កัปក៏ក្នុងសម័យនោះឯងព្រះវិបស្សីសម្មាសម្ពុទ្ធទ្រង់ដាក់ប្រជញ្ញមីយុសង្ខាថាតថាគតនឹងរំលត់ខន្ធបរិនិព្វានហេតុដែលព្រះអង្គដាក់អាយុសង្ខារនោះពីព្រោះព្រះអង្គបានបដិស្ថានសាសនារបស់ព្រះអង្គទុកបានល្អហើយដោយបរិស័ទរបស់ព្រះអង្គបានយល់ដឹងត្រឹមត្រូវតាមបដិបទារបស់ព្រះអង្គដែលបានសម្ដែងហើយនោះកាលព្រះវិបស្សីទ្រង់ដាក់ប្រជញ្ញមីយុសង្ខាក៏បានកើតមានសេចក្តីអស្ចារ្យផ្សេងៗកើតឡើងមានផែនដីញ័រជាដើមគ្រានោះមហាជនកើតការភ័យខ្លាចភ្ញាក់ផ្អើលក្នុងចិត្តចំពោះហេតុការដែលកើតមកអំពីផែនដីញ័រនោះប៉ុន្តែស្ដេចវិស្សវ័នមហារាជមួយអង្គក្នុងចំនួននៃស្ដេចចាតមហារាជបានធ្វើឲ្យមហាជនអស់ការភ្ញាក់ផ្អើលរន្ធត់ក្នុងចិត្តដោយបានពន្យល់ឲ្យបានជ្រាបនៅក្នុងរឿងនោះកាលដែលមហាជនបានជ្រាបនៅក្នុងរឿងនោះហើយម្នាក់ម្នាក់ក៏បានកើតការសង្វេគក្នុងចិត្តចំណែកកុលបុត្រមេខយៈនោះបានស្ដាប់អំពីរឿងដែលគួរឲ្យអស្ចារ្យទាំងនោះហើយបានកើតមានសេចក្តីជ្រះថ្លាឡើងចំពោះព្រះវិបស្សីសម្ពុទ្ធយ៉ាងក្រៃលែងទាំងមានបិតិសោមនស្សរីករាយលុះកុលបុត្រនោះអស់ជីវិតទៅមានការត្រាច់រង្គត់កើតជាមនុស្សនិងទេវតាអស់កាលដ៏យូរអង្វែងដោយអំណាចនៃបុណ្យកុសលដែលបានធ្វើរួចមកហើយនោះឯងលុះមកដល់ពុទ្ធសម័យរបស់ព្រះសមណគូដំបរមគ្រូនៃយើងនេះកុលបុត្រនោះក៏បានមកកើតនៅក្នុងត្រកូលសក្យៈឯក្រុងកបិលផោះមានឈ្មោះថាមេខិយៈកុមារហេតុផលដែលមេខិយៈកុមារចូលមកបួសនៅក្នុងព្រះពុទ្ធសាសនានេះមិនឃើញមានរឿងដំណាលទុកថាដោយលោកអាស្រ័យហេតុផលអ្វីទីទើបមកបួសនោះឃើញមានតែរឿងដែលលោកចូលមកបួសជាភិក្ខុប៉ុណ្ណោះថាកាលមេខិយៈកុមារបានធំពេញវ័យហើយបានចូលមកបព្វជិយឧបសម្បទានៅក្នុងព្រះពុទ្ធសាសនានេះដោយបានទទួលជាឧបត្ថាករបស់ព្រះពុទ្ធអង្គក្នុងរយៈកាលដែលមិនទាន់មានភិក្ខុអង្គណានីមួយព្រមរាប់ខ្លួនធ្វើជាឧបត្ថាករដោយត្រង់នោះលោកក៏បានព្រមទទួលធ្វើជាឧបត្ថាករបណ្ដោះអាសន្នសិនដូចមានរឿងដែលពោលទុកនៅក្នុងគម្ពីរខុទ្ទកនិកាយឧទានក្នុងមេខិយៈវគ្គនៃមេខិយៈសូត្រនិងក្នុងគម្ពីរអង្គុត្តរនិកាយនវកនិបាតតាមដែលមានសេចក្តីថាសម័យមួយព្រះដ៏មានជុទ្រង់គង់ប្រថាប់នៅចាលឹកបរិពត្តជិតនឹងក្រុងចាលិកាក៏ក្នុងសម័យនោះឯងព្រះមេខិយត្ថិជាអ្នកឧបត្ថម្ភព្រះមហាវីរៈ
ថ្ងៃមួយព្រះមេឃយដ្ឋេបានចូលទៅគាល់ព្រះដ៏មានបុណ្យនៅទីគង់ប្រថាប់ថ្វាយបង្គំរួចហើយឈរនៅក្នុងទីដ៏សមគួរហើយទើបបានក្រាបទូលព្រះមហាមុនីថាបបពុតព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គមានប្រាថ្នានឹងទៅបិណ្ឌបាតនៅក្នុងស្រុកចន្ទគ្រាមព្រះអង្គគ្រានោះព្រះដ៏មានព្រះភ័ក្ត្រត្រាស់អនុញ្ញាតថាមនាលមេឃយៈអ្នកចូលសម្គាល់កាលគួរចុះលុះដល់ព្រឹកថ្ងៃស្អែកឡើងព្រះមេឃយៈបានស្លៀកស្បង់ប្រដាប់ដោយបាតនឹងជីវោចូលទៅបិណ្ឌបាតនៅក្នុងស្រុកចន្ទគ្រាមការត្រឡប់ពីបិណ្ឌបាតក្នុងពេលបច្ឆាផុតបានចូលទៅកាន់ឆ្នេរនៃស្ទឹងកេមីកាឡាបន្ទាប់មកក៏បានសម្រាកនៅក្បែរឆ្នេរនៃស្ទឹងកេមីកាឡានោះពេលនោះបានក្រឡេកឃើញព្រៃស្វាយមួយជាទីឋានគួរឲ្យជាទីត្រេកអរនៃចិត្តគ្រានោះព្រះមេឃយៈគិតសញ្ជឹងថាព្រៃស្វាយនេះគួរឲ្យជាទីត្រេកអរនៃចិត្តណាស់ណោព្រៃស្វាយនេះសមគួរដល់កុលបុត្រអ្នកមានសេចក្តីព្យាយាមឬបុគ្គលអ្នកប្ររពនៅសេចក្តីព្យាយាមប្រសិនបើព្រះលោកនិយោទ្រង់អនុញ្ញាតឲ្យយើងមកនៅក្នុងទីនេះយើងនឹងមកនៅក្នុងអំពវ័នគឺព្រៃស្វាយនេះដើម្បីប្រឹងប្រែងប្ររពនៅសេចក្តីព្យាយាមដែលជាកិច្ចរបស់សមណៈកាលបើព្រះមេឃយដ្ឋេគិតដូច្នោះហើយទើបចូលទៅគាល់ព្រះដ៏មានជោគដល់ទីគង់ប្រថាប់ថ្វាយបង្គំរួចហើយក៏បានអង្គុយនៅក្នុងទីដ៏សមគួរហើយបានក្រាបបង្គំទូលនឹងព្រះភក្ត្រវាថាបបពុតព្រះអង្គដ៏ចម្រើនសូមព្រះអង្គប្រទានវរោកាសកាលពីព្រឹកមិញនេះខ្ញុំព្រះអង្គបានស្លៀកស្បង់ប្រដាប់ដោយបាតនឹងជីវោចូលទៅបិណ្ឌបាតនៅក្នុងស្រុកចន្ទគ្រាមលុះត្រាច់ទៅបិណ្ឌបាតនៅក្នុងស្រុកចន្ទគ្រាមរួចហើយត្រឡប់ពីបិណ្ឌបាតមកវិញក្នុងវេលាបច្ឆាផុតបានចូលទៅកាន់ឆ្នេរនៃស្ទឹងកេមីកាឡាហើយបានសម្រាកនៅក្នុងទីនោះក៏បានក្រឡេកឃើញព្រៃស្វាយមួយគួរឲ្យជាទីរីករាយពេញចិត្តណាស់ទើបបានពិចារណាថាអំពវ័ននេះគួរឲ្យជាទីត្រេកអររីករាយណាស់ណោសមគួរជាទីកន្លែងដែលប្ររពនៅសេចក្តីព្យាយាមរបស់កុលបុត្រអ្នកប្រាថ្នានៅសេចក្តីព្យាយាមបើព្រះដែលមានប្រភាកទ្រង់អនុញ្ញាតដល់ខ្ញុំព្រះអង្គហើយខ្ញុំព្រះអង្គនឹងទៅកាន់អំពវ័នដើម្បីប្រឹងប្រែងព្យាយាមបំពេញសមណធម៌កាលព្រះមេឃយៈក្រាបទូលដូច្នេះហើយព្រះសយ៉ាំភូទើបទ្រង់ត្រាស់ថាមនាលមេឃយៈអ្នកចូលរងចាំបន្តិចសិនពីព្រោះតថាគតនៅតែម្នាក់ឯងអ្នកចូលរងចាំសិនបើមានភិក្ខុដតីមកនៅជាមួយនឹងតថាគតចូលអ្នកទៅចុះចំណែកព្រះមេឃយៈបានក្រាបទូលនឹងព្រះដែលមានប្រភាកដូច្នេះទៀតជាគម្រប់ពីរដងថាបបពុតព្រះអង្គដ៏ចម្រើនព្រះអង្គមិនមាននៅកិច្ចអ្វីអ្វីដែលត្រូវធ្វើទៀតឡើយរីឯខ្ញុំព្រះអង្គវិញជាអ្នកដែលមានកិច្ចដែលត្រូវធ្វើព្រោះមិនទាន់បានសម្រេចនៅអរិយធម៌នៅឡើយដូច្នេះប្រសិនបើព្រះពុទ្ធអង្គទ្រង់អនុញ្ញាតដល់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គនឹងទៅកាន់អំពវ័នដើម្បីប្រឹងប្រែងបំពេញសមណធម៌នៅទីនោះគ្រានោះព្រះមនីទ្រង់បានត្រាស់នឹងព្រះមេឃយៈដោយលើកទី1ដែរប៉ុន្តែព្រះមេឃយៈនៅតែមិនស្ដាប់រហូតដល់សុំលើកទី3ទៀតព្រះអង្គក៏ទ្រង់ត្រាស់អនុញ្ញាតថាមនាលមេឃយៈអ្នកចូលសម្គាល់កាលគួរចុះព្រះមេឃយដ្ឋេកាលបើបានទទួលការអនុញ្ញាតពីព្រះពុទ្ធអង្គហើយបានថ្វាយបង្គំលាព្រះសយ៉ាំភូនឹងធ្វើប្រតិសិនរួចហើយទើបចូលទៅកាន់ព្រៃអំពវ័នលុះចូលទៅដល់ហើយលោកក៏បានប្រឹងប្រែងព្យាយាមបំពេញនូវសមណធម៌ប៉ុន្តែមុនពេលដែលលោកអង្គុយធ្វើសមណធម៌លោកបានដើរទៅក្នុងព្រៃអំពវ័ននោះហើយទើបអង្គុយសម្រាកនៅក្នុងវេលាថ្ងៃនៅទីបកុលឈើមួយដើមកាលព្រះមេឃយៈទេអង្គុយសម្រាកនៅក្នុងព្រៃអំពវ័ននោះអកុសលវិតកៈ
ការត្រេះរិះគឺរំពឹងគិតដល់សេចក្តីអាក្រក់ដល់លិមុខអំពើថោកទាប3ប្រការគឺ1កាមវិតកៈ2ភៀបាតវិតកៈ3វិហិង្សាវិតកៈអកុសលវិតកៈដល់លិមុខទាំងនេះរមែងធ្វើឲ្យព្រះមេឃយដ្ឋេមានចិត្តរវើរវាយកើតឡើងគ្រានោះព្រះមេឃយៈបានគិតដល់អកុសលធម៌ដល់លិមុខទាំងនោះថាគួរអីអស្ចារ្យណាស់ណោហេតុដែលមិនធ្លាប់មានក៏កើតមានឡើងយើងចេញមកបួសជាបព្វជិតដោយសទ្ធាតែត្រឡប់មកត្រូវអកុសលវិតកៈដល់លិមុខទាំងនេះគ្រប់សង្កត់ចិត្តយើងសោះក្នុងពេលនេះនឹងសូមលើកយករឿងព្រះមេឃយដ្ឋេដែលមានសម្ដែងប្រកាសនៅក្នុងអត្ថកថាធម្មបទនៃចិត្តវៈដែលមានសេចក្តីផ្សេងគ្នានៅក្នុងមេឃយៈសូត្រមកសម្ដែងទុកជាមុនសិនរួចហើយនឹងពិពណ៌នានៅក្នុងមេឃយៈសូត្រតទៅទៀតសេចក្តីដែលមាននៅក្នុងអត្ថកថាធម្មបទនោះដូចមានសេចក្តីថាពេលដែលព្រះមេឃយដ្ឋេចូលទៅធ្វើសមណធម៌នៅក្នុងព្រៃអំពវន់នោះមិនអាចប្រព្រឹត្តនៅសេចក្តីព្យាយាមឲ្យប្រព្រឹត្តទៅតាមការតាំងចិត្តរបស់ខ្លួនបានទេពីព្រោះលោកត្រូវអកុសលវិតកៈចូលមកគ្រប់សង្កត់ចិត្តរបស់លោកព្រះបរមសាស្តាទើបត្រាស់ជាមួយនឹងព្រះមេឃយៈដែលចូលមកគាល់ព្រះអង្គដោយព្រះអង្គត្រាស់ថាមនាលមេឃយៈអ្នកទៅចោលតថាគតសំបីតែតថាគតអង្វរថាមនាលមេឃយៈតថាគតនៅតែម្នាក់ឯងចូលរងចាំបន្តិចទៀតសិនតម្រុំនឹងមានភិក្ខុដតីមកជំនួសហើយអ្នកចូលទៅចុះទោះយ៉ាងអញ្ចឹងក៏ដោយក៏អ្នកនៅតែទៅចោលតថាគតឲ្យតថាគតនៅតែមួយអង្គឯងការធ្វើរបស់អ្នកដូច្នេះឈ្មោះថាជាអ្នកធ្វើកម្មធ្ងន់ដែលអ្នកមានឈ្មោះថាជាភិក្ខុមិនគួរអីអ្នកធ្លាក់ទៅក្នុងអំណាចនៃចិត្តនោះសោះព្រោះថាធម្មតាចិត្តជាធម្មជាតិដែលស្ទុះទៅកាន់អារម្មណ៍ផ្សេងៗរោគប្រមាណមិនបានការដែលបុគ្គលឃុំក្រងចិត្តឲ្យបានល្អហើយរាប់ថាជាកិច្ចដែលសមណៈត្រូវធ្វើគ្រានោះព្រះពុទ្ធអង្គទើបទ្រង់ត្រាស់សម្ដែងភាសិតជាធម្មកថាថាជនអ្នកមានបញ្ញាការដឹងសពទូទៅរមែងឃុំក្រងចិត្តដែលស្ទុះទៅកាន់អារម្មណ៍ទាំងឡាយមានរូបសម្លេងក្លិនរសផតថាពៈត្រឡប់ត្រលិនមិនតាំងនៅក្នុងអារម្មណ៍តែមួយដូចជាទិរុបុគ្គលកាលរសាបានដោយក្រព្រោះតែលំបាកតាំងទុកបានក្នុងអារម្មណ៍ដែលជាទីសប្បាយតែមួយដូចជាសត្វគូដែលដើរទៅស៊ីសន្ទូងក្នុងស្រែហាមខត់បានដោយលំបាកចិត្តជាធម្មជាតិដែលហាមខត់បានដោយលំបាកជាទីបំផុតឲ្យត្រង់ដូចជាជាងពុតកូនសឲ្យត្រង់ដូច្នោះជាងសពុតកូនសដែលកងឲ្យបាត់បានមនុស្សមានបញ្ញាអាចធ្វើចិត្តដែលមានកិលេសឲ្យអស់កិលេសបានចិត្តនេះដែលព្រះយោគីវិចរគឺបុគ្គលអ្នកប្រព្រឹត្តសេចក្តីព្យាយាមលើកឡើងពីអាល័យបានដល់បញ្ចកាមគុណហើយបង្អន់ចិត្តទៅក្នុងវិបស្សនាកម្មដ្ឋានជាទីតាំងនៃការងារឬជាឧបាយតាមផ្លូវចិត្តធ្វើឲ្យកើតការឃើញច្បាស់តាមសេចក្តីពិតដើម្បីនឹងលុះអន្តៈរបស់មារសម្ដៅដល់កិលេសវត្តៈបានដល់ព្រៃគឺកិលេសមានអវិជ្ជាតណ្ហាឧបាទានដែលជាហេតុធ្វើឲ្យចិត្តកើតការកង្វល់រមែងកង្វល់ហាក់បីដូចជាត្រីដែលអ្នកប្រម៉ង់លើកឡើងពីទឹកដែលជាទីនៅហើយបោះទៅលើគូដូច្នោះត្រីកាលមិនមានទឹកក៏កង្វល់រកទឹកព្រះមេឃយៈការបានស្ដាប់ធម្មកថាដែលព្រះដ៏មានជុទ្រង់ត្រាស់សម្ដែងចប់ហើយលោកក៏បានសម្រេចសោតាបតិផលឬដែលហៅថាធម្មចក្ខុបានដល់ភ្នែកគឺបញ្ញាដែលឃើញធម៌ទៅតាមសេចក្តីពិតបានកើតឡើងដល់ព្រះមេឃយៈព្រមជាមួយនឹងមហាជនជាច្រើនអ្នកទៀតតទៅនេះនឹងនាំយកសេចក្តីដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយនៃមេឃយៈសូត្រឬគម្ពីរអង្គុត្តរនិកាយនៅវគ្គនិបាតយកមកពោលអំពីសេចក្តីខាងលើដែលបានពោលរួចមកហើយនោះដូចមានសេចក្តីថាលុះមកដល់វេលាល្ងាចព្រះមេឃយដ្ឋេ
ចេញពីទីពួនសំងំបានចូលទៅកល់ព្រះសម្ពុទ្ធដល់ទីគង់ប្រថាប់ថ្វាយបង្គំរួចហើយអង្គុយនៅក្នុងទីដ៏សមគួរបានក្រាបទូលនឹងព្រះភក្ត្រវាថាបបិទ្ធព្រះអង្គដល់ចម្រើនសូមព្រះអង្គប្រទាននូវវរោកាសខណៈដែលខ្ញុំព្រះអង្គនៅក្នុងព្រៃអំពវ័ននោះអកុសលធម៌ដល់លិមក3គឺកាមវិតកៈ1ព្យាបាទវិតកៈ1និងវិហិង្សាវិតកៈ1បានធ្វើឲ្យចិត្តរបស់ខ្ញុំព្រះអង្គរវើរវាយខ្ញុំព្រះអង្គមានសេចក្តីសង្ស័យគួរឲ្យអស្ចារ្យណាស់ណោហេតុដែលមិនធ្លាប់មានមកសោះក៏បានកើតមានឡើងខ្ញុំព្រះអង្គចេញមកបួសជាបព្វជិតដោយសទ្ធាតែត្រឡប់ត្រូវអកុសលវិតកៈដល់លិមកថោកទៀតទាំង3នោះមកគ្របសង្កត់ចិត្តសោះគ្រានោះទើបព្រះមនីប្រទានអវាទដល់ព្រះមេឃិយទេថាមនាលមេឃិយៈធម៌5ប្រការរមែងប្រព្រឹត្តទៅដើម្បីភាពចាស់ក្លានៃចេតោវិមុតគឺការរួចផុតពីកិលេសដោយអំណាចនៃចិត្តដែលនៅមិនទាន់បានចាស់ក្លាធម៌5ប្រការនោះដូចម្តេចមនាលមេឃិយៈភិក្ខុនៅក្នុងធម្មវិន័យនេះជាអ្នកមានកល្យាណមិត្តល្អមានសំណាញ់ល្អនេះជាធម៌ប្រការទី1រមែងប្រព្រឹត្តទៅដើម្បីភាពចាស់ក្លានៃចេតោវិមុតដែលនៅមិនទាន់ចាស់ក្លាធម៌ប្រការទី2ភិក្ខុជាអ្នកមានសិលជាអ្នកសង្រួមរវាងនៅក្នុងបាឌីមកដល់ព្រមដោយអាចារ្យគឺការប្រព្រឹត្តល្អនិងគោចារ្យត្រាច់ទៅក្នុងទីដ៏សមគួរមានប្រកដីឃើញភ័យនៅក្នុងទុះនៃសេចក្តីប្រមាទសូម្បីបន្តិចបន្តួចនឹងក៏ដោយជាអ្នកដល់ព្រមដោយការសមាទានសិក្សានៅក្នុងសិក្ខាបទទាំងឡាយធម៌នេះប្រព្រឹត្តទៅដើម្បីភាពចាស់ក្លានៃចេតោវិមុតបានដោយមិនលំបាកធម៌ប្រការទី3ភិក្ខុជាអ្នកបានតាមសេចក្តីប្រាថ្នាបានដោយមិនលំបាកនៅកថាជាគ្រឿងដុសខាត់កិលេសប្រព្រឹត្តទៅដើម្បីជាទីសប្បាយនៃចិត្តដើម្បីការនឿយណាយដើម្បីការបន្ទោបង់នៅដំរេចដើម្បីការរំលត់ដើម្បីសេចក្តីស្ងប់ដើម្បីការដឹងដល់ក្រៃលែងដើម្បីការត្រាស់ដឹងដើម្បីព្រះនិព្វានគឺកថាវត្ថុពាក្យដែលគួរនិយាយមាន10ប្រការបានដល់អបិច្ឆកថាពូលអំពីសេចក្តីប្រាថ្នាតិចសន្តដ្ឋិកថាពូលអំពីសេចក្តីសន្តោបវិវេកកថាពូលអំពីសេចក្តីស្ងប់ស្ងាត់អសង្សកៈកថាពូលអំពីការមិនចលោចច្រឡំវិរិយារម្ភកថាពូលអំពីការប្រព្រឹត្តសេចក្តីព្យាយាមសីលកថាពូលអំពីសិលសមាធិកថាពូលអំពីសមាធិបញ្ញាកថាពូលអំពីបញ្ញាវិមុតតិកថាពូលអំពីការរួចផុតស្រឡះវិមុតតិញ្ញនទេសនកថាពូលអំពីការដឹងច្បាស់ដោយការរួចផុតធរទាំងនេះរមែងប្រព្រឹត្តទៅដើម្បីភាពចាស់ក្លានៃចេតោវិមុតការផុតស្រឡះដោយអំណាចនៃចិត្តដែលនៅមិនទាន់ចាស់ក្លាធរប្រការទី4ភិក្ខុជាអ្នកប្រពន្ធនៅសេចក្តីព្យាយាមដើម្បីលះអកុសលធរដើម្បីការកើតឡើងនៃកុសលធរជាអ្នកមានកម្លាំងមានសេចក្តីព្យាយាមរឹងមាំមិនបោះបង់ធុរៈចោលក្នុងកុសលធរធរនេះរមែងប្រព្រឹត្តទៅដើម្បីភាពចាស់ក្លានៃចេតោវិមុតដែលនៅមិនទាន់ចាស់ក្លាធរប្រការទី5ភិក្ខុជាអ្នកមានបញ្ញាប្រកបដោយបញ្ញាជាគ្រឿងពិចារណាការកើតនិងរលត់ជាអរិយៈជំរះកិលេសឲ្យដល់នូវការអស់ទៅនៃទុក្ខដោយប្រពៃធរនេះរមែងប្រព្រឹត្តទៅដើម្បីភាពចាស់ក្លានៃចេតោវិមុតដែលនៅមិនទាន់ចាស់ក្លាមនាលមេឃិយៈភិក្ខុតាំងនៅក្នុងធរ5ប្រការនេះហើយគប្បីចម្រើនធរ4ប្រការទៀតទើបប្រសើរក្រៃលែងធរ4ប្រការនោះដែលជាធរចំណែកល្អដើម្បីប្រើសម្រាប់ដោះស្រាយផ្នែកអាក្រក់បានដល់1គប្បីចម្រើនអសុភដើម្បីលះបង់រាគៈ2គប្បីចម្រើនមេត្តាដើម្បីលះបង់ព្យាបាទៈ
3គប្បីចម្រើនអានាបាណសតិដើម្បីកាត់វិតកៈ4គប្បីចម្រើនអនិច្ចសញ្ញាដើម្បីដកអស្មិមានៈមនាលមេឃយៈអនត្តសញ្ញារមែងប្រកាសដល់ភិក្ខុណមានអនិច្ចសញ្ញាអ្នកដែលបានអនិច្ចសញ្ញារមែងបានសម្រេចនៅព្រះនិព្វានដែលដកចេញបាននៅអស្មិមានៈនៅក្នុងបច្ចុប្បន្នជាតិនេះដោយគុណធម៌បែបនេះឯងបន្ទាប់មកលោកវិទូទ្រង់បានមិនលើព្រះឧទានឡើងនៅក្នុងពេលនោះថាវិតកៈដ៏ថោកទាបវិតកៈដ៏សុខុមតាំងមុំហើយតែញាំងចិត្តឲ្យក្រអឺតក្រអងបុគ្គលមានចិត្តងាកចេញទៅហើយមិនជ្រាបដល់វិតកៈនៃចិត្តទាំងនោះរមែងស្ទុះទៅកាន់ភពតូចនិងភពធំចំណែកបុគ្គលអ្នកបរិបសេចក្តីព្យាយាមមានសតិតែងជ្រាបដល់វិតកៈនៃចិត្តទាំងនោះហើយរមែងបាត់ព្រះអរិយសាវកដែលលោកត្រាស់ដឹងហើយរមែងលះបង់បានជាដាច់ខាតមិនមានសេះសល់នៅវិតកៈទាំងនោះដែលតាំងមុំហើយតែងតែធ្វើឲ្យចិត្តក្រអឺតក្រអងជីវប្រវត្តិរបស់ព្រះមេឃយដ្ឋេដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយឧទានចប់តែប៉ុណ្ណេះចំណែកជីវប្រវត្តិរបស់ព្រះមេឃយដ្ឋេដែលមានសម្ដែងនៅក្នុងអត្ថកថាបរមត្ថទី២នេះដែលជាអត្ថកថាអធិប្បាយសេចក្តីនៃបាលីគម្ពីរខុទ្ទកនិកាយថេរគាថានឹងពោលតទៅថាការព្រះមេឃយដ្ឋេបានស្ដាប់នូវពុទ្ធឱវាទនោះហើយខំតាំងចិត្តព្យាយាមចម្រើនវិបស្សនាកម្មដ្ឋានរហូតដល់បានសម្រេចព្រះអរហន្តផលជាព្រះអរហន្តមួយរូបផងដែរពេលដែលព្រះមេឃយដ្ឋេបានសម្រេចជាព្រះអរហន្តហើយពេលដែលលោកនឹងប្រកាសភាពជាព្រះអរហន្តរបស់លោកចំពោះព្រះភ័ក្រនៃព្រះសយ៉ាំភូដើម្បីឲ្យបកគលទាំងឡាយបានដឹងថាលោកបានជាព្រះអរហន្តព្រោះបានស្ដាប់ពុទ្ធឱវាទរបស់ព្រះសម្មាសម្ពុទ្ធទើបលោកបានពោលគាថាដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយថេរគាថាមានសេចក្តីថាព្រះសម្ពុទ្ធជាមហាវីរៈបរោះព្រះអង្គដល់នៅត្រៃនៃធម៌ទាំងពួងទ្រង់ព្រានប្រដល់ហើយខ្ញុំបានស្ដាប់ធម៌របស់ព្រះអង្គជាអ្នកត្រេកអរនៅក្នុងសំណាក់របស់ព្រះអង្គត្រៃវិជាខ្ញុំបានដល់ហើយពុទ្ធសាសនៈខ្ញុំបានធ្វើហើយក្នុងគាថាដែលព្រះមេឃយដ្ឋេបានពូលហើយនោះព្រះអត្ថកថាចារ្យបានអធិប្បាយសេចក្តីនៃពាក្យផ្សេងៗដែលកប់ក្នុងសេចក្តីនោះទុកថាពាក្យថាព្រះមហាវីរៈសំដៅដល់ព្រះពុទ្ធទ្រង់មានសេចក្តីព្យាយាមដ៏ខ្លាំងក្លាដ៏ធំក្រៃលែងគឺប្រកបដោយសេចក្តីព្យាយាមមានអង្គ4ដែលមិនទូទៅដល់អ្នកដទៃពាក្យថាទ្រង់ដល់ត្រៃនៃធរទាំងពួងគឺទ្រង់ទៅដល់ទីបំផុតនៃធរដែលគួរដឹងទាំងពួងដោយការដឹងដល់ប្រពៃបានដល់ព្រះសព្វញ្ញូគឺទ្រង់ដឹងគ្រប់វត្ថុឬនៃមួយទៀតថាព្រះពុទ្ធជាម្ចាស់ទ្រង់បានសម្រេចនូវព្រះនិព្វានដែលផុតចាកធរដែលមានបច្ច័យប្រជុំតតែងបានហើយពាក្យថាខ្ញុំបានស្ដាប់ធម៌របស់ព្រះអង្គហើយគឺខ្ញុំបានស្ដាប់ចិច្ចធម៌ទាំង4របស់ព្រះអង្គពាក្យថាខ្ញុំនៅក្នុងសំណាក់របស់ព្រះពុទ្ធជាម្ចាស់គឺខ្ញុំនឹកគិតខុសត្រូវអកុសលវិតកៈបៀតបៀននៅក្នុងព្រៃស្វាយទើបបានត្រឡប់ទៅនៅចិត្តព្រះអង្គវិញព្រះមេឃយដ្ឋេបានសម្រេចជាព្រះអរហន្តហើយបានពោលគាថានេះទុកថែមទាំងបានពោលដល់ជីវប្រវត្តិរបស់ខ្លួនឯងទុកទៀតផងដូចមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានថាកាលព្រះវិបស្សីសម្ពុទ្ធជាម្ចាស់ដ៏ប្រសើរក្នុងលោកទ្រង់ដាក់ប្រជញ្ញមីយុសង្ខាផែនដីដែលមានមហាសមុទ្រព័ទ្ធជុំវិញក៏បានកម្រើកញាប់ញ័រវិមានរបស់ខ្ញុំព្រះអង្គដែលជាវិមានស្អាតជាវិមានដ៏វិចិត្រដែលកើតជាទេវតាមានឈ្មោះថាបពច្ចកៈក៏កម្រើកញាប់ញ័រមកពីការដាក់ប្រជញ្ញមីយុសង្ខារបស់ព្រះពុទ្ធខណៈដែលវិមានរបស់ខ្ញុំព្រះអង្គកម្រើកញាប់ញ័រការភ័យខ្លាចក៏កើតមានដល់ខ្ញុំព្រះអង្គថា
ហេតុបែបនេះកើតឡើងប្រហេតុអ្វីនោះពន្លឺភ្លឺច្បាស់បែបនេះកើតឡើងប្រហេតុអ្វីនោះស្ដេចវិសវណ្ណក៏បានរំលត់ការក្តៅក្រហាយចិត្តរបស់មហាជនថាភ័យមិនកើតមានដល់អ្នកទាំងឡាយទីសូមអ្នកទាំងឡាយទាំងអស់គ្នាសប្បាយចុះចូលមានសេចក្តីគោរពចំពោះព្រះដ៏មានប្រភាកពីព្រោះផែនដីកម្រើកញាប់ញ័រនេះមកពីហេតុដែលព្រះអង្គដាក់ប្រជនមាយុសង្ខារក្នុងពេលដែលព្រះពុទ្ធអង្គទ្រង់ដាក់ប្រជនមាយុសង្ខារនោះផែនដីក៏កម្រើកញាប់ញ័រឡើងខ្ញុំព្រះអង្គបានស្ដាប់រឿងពុទ្ធានុភាពដូច្នេះហើយលុះស្លាប់ទៅក៏បានទៅកើតនៅក្នុងសុគតិភពក្នុងកាប់នោះខ្ញុំព្រះអង្គបានធ្វើកុសលទុកយ៉ាងច្រើនខ្ញុំព្រះអង្គមានសេចក្តីជ្រះថ្លាចំពោះព្រះពុទ្ធចាក់កាប់ទី91នោះរួចមកហើយខ្ញុំព្រះអង្គមិនស្គាល់ទុគតិនិងទីឋានដែលនាំឲ្យលំបាកនេះជាផលនៃពុទ្ធសញ្ញាបានដល់ការចាំយកចិត្តទុកដាក់ក្នុងគុណព្រះពុទ្ធហើយមានសេចក្តីជ្រះថ្លានិងគោរពបូជាចំពោះព្រះលោកនាថលុះមកដល់កាប់ទី14ខ្ញុំព្រះអង្គបានជាស្ដេចចក្រពត្តិមាននាមថាសមិតៈមានដែកជានុភាពច្រើនលុះមកដល់ឥឡូវនេះខ្ញុំព្រះអង្គបានសម្រេចបដិសម្ពទា4វិមោក8និងអភិញ្ញា6ហើយខ្ញុំព្រះអង្គបានធ្វើទៅតាមពាក្យព្រានប្រដៅរបស់ព្រះពុទ្ធហើយដែរជីវប្រវត្តិរបស់ព្រះមេគយដ្ឋេនេះជារឿងដែលបង្ហាញឲ្យឃើញអំពីអានិសង្សនៃពុទ្ធសញ្ញាគឺការចាំបាននូវហេតុការណ៍ដែលកើតឡើងតាក់ទងគ្នានឹងព្រះពុទ្ធជាម្ចាស់ហើយលោកក៏បានកើតសេចក្តីជ្រះថ្លាធ្វើឲ្យមនុស្សបានទទួលផលអានិសង្សគឺផលនៃសេចក្តីល្អផ្សេងផ្សេងតាមដែលព្រះថេរៈបានពោលទុករួចមកហើយនោះរីឯសេចក្តីល្អរបស់លោកក៏មាននៅច្រើនតទៅទៀតដូចជាការជួយផ្សព្វផ្សាយព្រះពុទ្ធសាសនាឲ្យដល់មហាជនបានយល់ដឹងនៅក្នុងដំណើរជីវិតដែលជាសច្ចធម៌ទាំងនេះក៏ឈ្មោះថាជាសេចក្តីល្អរបស់លោកដែរព្រះមេគយដ្ឋេលោកត្រទ្រង់អាយុសង្ខារមកដល់កាលដ៏សមគួរហើយលោកក៏រំលត់ខន្ធបរិនិព្វានទៅវងចប់ជីវប្រវត្តិរបស់ព្រះមេគយដ្ឋេតែប៉ុណ្ណេះខ្ញុំប្រកាសករណាខ្ញុំបាទសូមថ្លែងអំណរអគុណជ្រាលជ្រៅចំពោះអស់លោកលោកស្រីទូយាយលោកតាប្រកាសករណាគ្រប់ព្រះអង្គមិត្តអ្នកស្ដាប់គ្រប់គ្នាសូមឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនសូមអនុមោទនាជីវប្រវត្តិរបស់ព្រះយសោចតិលោកសង្គ្រោះចូលទៅក្នុងចំណោមព្រះអសិតិមហាសាវកផងដែរព្រះយសោចតិលោកបានសម្រេចសន្តិធម៌ជាធម៌ដ៏ប្រសើរបំផុតនៅក្នុងព្រះពុទ្ធសាសនានេះក៏ជាអ្នកបានទទួលនូវកិត្តិយសដ៏ខ្ពង់ខ្ពស់ពីព្រះលោកនិយោដោយសង្គ្រោះលោកចូលទៅក្នុងចំណោមព្រះអសិតិមហាសាវកគឺជាសាវកធំរបស់ព្រះពុទ្ធ80រូបនិងជាអ្នកបរិបូរទៅដោយគុណធម៌ជាអ្នកសំគួរដល់ការធ្វើសក្ការៈគោរពបូជាថែមទាំងជាអ្នកមានជីវប្រវត្តិគួរឲ្យចាប់អារម្មណ៍ទៀតផងជីវប្រវត្តិក្នុងអតីតជាតិរបស់ព្រះយសោចតិមានសម្ដែងទុកនៅក្នុងអដ្ឋកថាបរមត្ថទីពិនីដែលជាអដ្ឋកថាអធិប្បាយសេចក្តីបាលីនៃគម្ពីរខុទ្ទកនិកាយថេរគាថានិងក្នុងគម្ពីរខុទ្ទកនិកាយអបទានដូចមានន័យថាព្រះសោចតិលោកបានធ្វើបុណ្យកុសលទុកក្នុងសំណាក់ព្រះពុទ្ធគ្រប់ព្រះអង្គដែលបានត្រាស់រួចមកហើយក្នុងអតីតកាលមកម្ល៉េះប៉ុន្តែការដែលលោកកើតស្លាប់នៅក្នុងភពផ្សេងៗនោះលោកក៏តែងតែបំពេញកុសលវត្តដើម្បីកសាងសន្សំបុណ្យបារមីឲ្យគ្រប់គ្រាន់ក្នុងការចាក់ធ្លុះអរិយសច្ចធម៌ក្នុងជាតិមួយលោកបានកើតនៅក្នុងត្រកូលអ្នកមានធនធានម្នាក់នៅក្នុងក្រុងពន្ធុមតីត្រូវនឹងពុទ្ធកាលនៃព្រះវិបស្សីសម្ពុទ្ធថ្ងៃមួយលោកបានឃើញព្រះពុទ្ធស្ដេចយាងទៅតាមផ្លូវអាកាសក៏កើតសេចក្តីជ្រះថ្លាឡើងចំពោះព្រះវិបស្សី
ើបបានផ្្វាយផ្លែខ្នុរសម្លក្នុងខណៈដែលព្រះអង្គស្ដេចកំពុងតែយាងចារឹកបិណ្ឌបាតផលដែលបានផ្្វាយផ្លែខ្នុរសម្លនោះក៏ធ្វើឲ្យលោកសោយសម្បត្តិនៅក្នុងមនុស្សលោកនិងទេវលោកអស់កាលដ៏យូរអង្វែងទាំងបានជាបច្ច័យធ្វើឲ្យលោកអស់នៅទុក្ខទៀតផងចំណែកប្រវត្តិក្នុងអតីតជាតិរបស់ព្រះយសោចិត្តធេដូចមានសម្ដែងនៅក្នុងអត្ថកថាធម្មបទនៃតណ្ហាវៈក្នុងរឿងត្រីកបិលដែលពោលតាក់ទងដល់រឿងអតីតជាតិរបស់លោកថាក្នុងពុទ្ធកាលនៃព្រះសម្មាសម្ពុទ្ធកស្សបៈមានបុរស500នាក់បានរួមគ្នាធ្វើចរកម្មមានការប្លន់នៅពួកអ្នកស្រុកជាដើមដើម្បីយកមាសប្រាក់មកចិញ្ចឹមជីវិតហើយតមកថ្ងៃមួយពួកគេត្រូវបានអ្នកស្រុកក្នុងជនបទដេញចាប់ក៏នាំគ្នារត់ចូលទៅក្នុងព្រៃការចូលទៅដល់ក្នុងព្រៃហើយក៏មិនឃើញមានអ្វីដែលល្មមនឹងជាទីពឹងបានតែចៃដន្យបានជួបនឹងភិក្ខុមួយរូបដែលមានប្រក្រតីនៅក្នុងព្រៃជីវ័តទើបចូលទៅរកព្រះថេរៈថ្វាយបង្គំរួចហើយពោលថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនសូមលោកម្ចាស់ជាទីពឹងរបស់ខ្ញុំផងចុះព្រះថេរៈមានថេរវាចាបញ្យលថាទីពឹងយ៉ាងលតីដែលស្មើនឹងទីពឹងក្នុងសិលរមែងមិនមានដល់អ្នកទាំងឡាយដូច្នេះអ្នកទាំងឡាយចូលសមាទានសិល5ចុះលំដាប់តពីនោះមកព្រះថេរៈក៏បានសម្ដែងប្រធរទូមានដល់ពួកចោទាំងនោះថាឥឡូវនេះពួកអ្នកទាំងអស់គ្នាជាអ្នកមានសិលហើយកុំនាំគ្នាប្រព្រឹត្តកន្លងសិក្ខាបទសូម្បីមានហេតុដល់ជីវិតក៏ដោយមិនគួរនឹងប្រព្រឹត្តកន្លងសិក្ខាបទទាំងនោះឡើយពួកចោទាំងនោះបាននាំគ្នាព្រមទទួលឱវាទរបស់ព្រះថេរៈថាព្រះករុណាលោកម្ចាស់គ្រានោះពួកអ្នកស្រុកបាននាំគ្នាទៅដល់ទីលំនៅនោះដែលរកខាងនេះខាងនោះក៏បានជួបនឹងពួកចោទាំងនោះហើយក៏បាននាំគ្នាសម្លាប់ពួកចោទាំងអស់នោះចោលកាលពួកចោទាំងនោះស្លាប់អស់ហើយបានទៅកើតនៅក្នុងទេវលោករីឯមេចោបានជាប្រធាននៃទេវបុត្របាននាំគ្នាត្រាច់រង្គត់នៅក្នុងទេវលោកអស់មួយចន្លោះប្រពុតដោយអំណាចបុណ្យកុសលដែលកើតអំពីការសមាទាននៅសិលលុះមកដល់ពុទ្ធបាទនេះបានមកកើតនៅក្នុងត្រកូលអ្នកប្រម៉ង់500ត្រកូលនៅជិតខ្លងទ្វារក្រុងសាវត្ថីប្រធានទេវបុត្រក៏បានមកចាប់បដិសន្ធិនៅក្នុងត្រកូលអ្នកប្រម៉ង់ដែលជាប្រធានគេចំណែកទេវបុត្រអង្គដតីក្រៅពីនោះបានមកចាប់បដិសន្ធិនៅក្នុងត្រកូលអ្នកប្រម៉ង់ដែលរងបន្ទាប់ចុះមកលុះជនទាំងអស់នោះបានប្រសូតចេញអំពីកោមេដារួចហើយប៉ុន្តែការប្រសូតនោះបានប្រសូតព្រមគ្នាទាំងអស់ក្នុងថ្ងៃតែមួយក្នុងថ្ងៃដែលភរិយាអ្នកប្រម៉ង់ដែលជាប្រធានគេប្រសូតបុត្រមកនោះប្រធានអ្នកប្រម៉ង់បានប្រើឲ្យមនុស្សទៅដើរស្វែងរកមើលថាតើមានត្រកូលណាដែលមានទីរកកើតនៅក្នុងថ្ងៃនេះដែរឬទេកាលបើដឹងថាមានដែរទើបបាននាំយកដំណឹងនោះមកប្រាប់អ្នកប្រម៉ង់ដែលជាប្រធានគេឲ្យបានជ្រាបកាលបើបានជ្រាបដូច្នោះហើយក៏បានប្រាប់ឲ្យយកទ្រព្យសម្បត្តិទៅចិញ្ចឹមថែរក្សាក្នុងត្រកូលទីរកទាំងនោះដោយសង្ឃឹមក្នុងចិត្តថាទីរកទាំងនោះបានជាមិត្តសម្លាញ់នឹងកូនរបស់យើងរីឯទីរកទាំងនោះគ្រប់គ្នាបានជាមិត្តសម្លាញ់នឹងគ្នាតាំងពីនៅលេខដីមកម្លេះកាលទីរកទាំងនោះមានវ័យចម្រើនធំឡើងជាលំដាប់មកចំណែកបុត្ររបស់ប្រធានអ្នកប្រម៉ង់ជាអ្នកមានភាពប្រសើរដោយយកជាដើមជាងទីរកទាំងអស់នោះក្នុងពេលនេះនឹងសូមដំណាលពីរឿងត្រីឈ្មោះកបិលដែលធ្វើឲ្យយសោជៈកុលបុត្រពិចារណាឃើញហេតុផលប្រវត្តិដែលមកកើតជាត្រីកបិលហើយកើតសេចក្តីសង្វេគគឺកើតការតក់ស្លុតចិត្តឡើងទើបព្រមគ្នានឹងសម្លាញ់ទាំងអស់នាំគ្នាចេញបួសក្នុងព្រះពុទ្ធសាសនានេះដូចមានសេចក្តីពិពណ៌នាតទៅនេះថាក្នុងពុទ្ធកាលនៃព្រះកស្សបៈសម្ពុទ្ធត្រីកបិលនេះបានមកកើតជាកុលបុត្រម្នាក់ឈ្មោះកបិលមាតាឈ្មោះនាងសាធនី
មានបងប្រុសឈ្មោះសោធនៈនិងប្អូនស្រីឈ្មោះតាបណ្ណាអ្នកនៅក្នុងត្រកូលទាំងអស់នោះបាននាំគ្នាចេញមកបួសក្នុងព្រះពុទ្ធសាសនានោះទាំងអស់គ្នាដោយនាងសាធនីនិងនាងតាបណ្ណាពីរអ្នកម៉ែកូនទៅបួសនៅក្នុងសំណាក់ភិក្ខុនៃចំណែកសោធនៈនិងកបិលទៅបួសជាភិក្ខុរីឯព្រះសោធនៈទេបួសហើយបានតាំងចិត្តចម្រើនវិបស្សនាកម្មដ្ឋានហើយមិនយូរប៉ុន្មានក៏បានសម្រេចជាព្រះអរហន្តឯព្រះកបិលទេគិតតែខំរៀនក្នុងផ្លូវគន្ធរៈតមកជាអ្នកមានចំណេះចេះដឹងច្រើនរហូតដល់មានបរិវារជាច្រើនទៀតផងទាំងលៀបសការៈក៏បានកើតឡើងដល់លោកយ៉ាងច្រើនសន្ធឹកសន្ធប់ទើបធ្វើឲ្យលោកមានការស្រវឹងក្នុងចំណេះដឹងរបស់ខ្លួននិងត្រូវសេចក្តីលមោបនៅក្នុងលៀបគ្របសង្កត់ជាអ្នកសម្គាល់ខ្លួនខុសដោយគិតថាខ្លួននេះឯងជាអ្នកឆ្លាតជាងគេវត្ថុដែលអ្នកដតីពោលថាជាអកប្បយៈគឺវត្ថុដែលមិនគួរលោកត្រឡប់ជាពោលថាជាកប្បយៈទៅវិញគឺជាវត្ថុគួរនឹងពោលដល់វត្ថុជាកប្បយៈថាជាអកប្បយៈទាំងបានពោលថាវត្ថុដែលមិនមានទុះថាមានទុះសូម្បីពោលជាមួយនឹងភិក្ខុដែលជាអ្នកមានសិលជាទីស្រឡាញ់ក៏ដូច្នោះដែរចំណែកព្រះសោធនៈទេកាលបើបានជ្រាបដំណឹងនោះហើយទើបចូលទៅរកព្រះកបិលទេហើយបានពោលដាស់តឿនដល់ព្រះកបិលទេឲ្យឈប់ពោលយ៉ាងនោះទៀតរហូត2 3លើកតែព្រះកបិលទេមិនស្ដាប់ពាក្យពោលដាស់តឿនរបស់ព្រះសោធនៈទេឡើយទោះជាលោកពូដាស់តឿនជាចុងក្រោយថាអំពើដែលលោកម្ចាស់បានធ្វើនេះជាអំពើដែលព្រះដ៏មានប្រភិយទ្រង់តេះដៀលទាំងមិនមែនជាបដិបទានាំសត្វលោកចេញពីវត្តដាក់នេះដែរដូច្នេះលោកម្ចាស់នឹងដឹងកម្មអាក្រក់នេះដោយខ្លួនឯងចុះចាប់ពីពេលនោះមកភិក្ខុដែលជាអ្នកមានសិលជាទីស្រឡាញ់ម្នាក់ៗបាននាំគ្នាគេចចេញពីព្រះកបិលព្រះកបិលជាអ្នកមានការប្រព្រឹត្តអាក្រក់ហើយតែងតែមានភិក្ខុដែលជាអ្នកប្រព្រឹត្តអាក្រក់មកនៅរួមជាមួយថ្ងៃមួយលោកបានគិតថាយើងនឹងសូត្របាទីមកទើបកាន់ផិតឡើងទៅអង្គុយលើធម្មមាសនៈក្នុងរោងឧបោសថហើយសួរភិក្ខុទាំងឡាយថាលោកអ្នកដ៏មានអាយុទាំងឡាយបាទីមករមែងប្រព្រឹត្តទៅដើម្បីភិក្ខុទាំងឡាយដែលមកប្រជុំគ្នាហើយក្នុងទីនេះឬភិក្ខុទាំងនោះម្នាក់ៗក៏នៅស្ងៀមដោយគិតក្នុងចិត្តថាមិនមានប្រយោជន៍អ្វីក្នុងការពោលតបនឹងព្រះកបិលនេះទេព្រះកបិលកាលបើមិនបានស្ដាប់ឬពាក្យតបពីភិក្ខុទាំងអស់នោះទើបពោលថាណែលោកអ្នកដ៏មានអាយុទាំងឡាយធម៌និងវិន័យមិនមានប្រយោជន៍បាទីមកដែលលោកស្ដាប់ឬមិនបានស្ដាប់ក៏ដូចគ្នាដែរកាលបើព្រះកបិលពូលដូច្នេះរួចហើយក៏បានក្រោកចាស់អាសនៈជិះចេញទៅលោកបានធ្វើឲ្យព្រះបរិយត្តិធម៌របស់ព្រះកស្សបៈសម្ពុទ្ធវិនិច្ឆ័យទៅដោយឧបាយយ៉ាងនេះឯងក្នុងកាលជាខាងក្រោយមកព្រះសោធនធេរដែលជាបងប្រុសរបស់លោកក៏បានរំលត់ខន្ធបរិនិព្វានពេលដែលព្រះកបិលអស់ជីវិតទៅបានទៅកើតនៅក្នុងអវជ័យមហានរកចំពោះនាងសាទេនីដែលជាមាតានិងនាងតាបណ្ណាដែលជាប្អូនស្រីរបស់លោកដោយទោះដែលអ្នកទាំងពីរអ្នកនោះបានជេរភិក្ខុទាំងឡាយដែលជាអ្នកមានសិលបរិសុទ្ធក៏បានធ្លាក់ទៅក្នុងអវជ័យមហានរកដូចគ្នាដែរព្រះកបិលបានទៅឆេះនៅក្នុងនរកអស់ចន្លោះប្រពុតមួយអង្គហើយមកដល់នៅក្នុងពុទ្ធកាលនេះលោកបានត្រឡប់មកកើតជាត្រីធំមួយដែលមានពណ៌សម្បុរដូចមាសតែមានមាត់ស្អុយទាំងនេះក៏ដោយសារវិបាកនៃកម្មដែលសល់អំពីជាតិមុនទើបធ្វើឲ្យលោកកើតជាត្រីនៅក្នុងស្ទឹងអចិរវតីនេះជារឿងអតីតជាតិកាលតមកនៅក្នុងថ្ងៃមួយអ្នកប្រម៉ង់ទាំងនោះបានប្រឹក្សាគ្នាថាយើងនឹងទៅរកចាប់ត្រីទើបនាំគ្នាយកគ្រឿងឧបករណ៍ជាច្រើនរបស់អ្នកនេសាទមានសំណាញ់ជាដើមទៅកាន់ស្ទឹងអចិរវតីក្នុងពេលដែលពួកគេបង់សំណាញ់ទៅត្រីឈ្មោះកបិលក៏បានជាប់នៅក្នុងសំណាញ់អ្នកនេសាទនោះកាលពួកអ្នកប្រម៉ង់ទាំងនោះបានកលេចឃើញត្រីធំ
មានសម្បុរដូចមាសដូច្នេះហើយក៏បាននិយាយសំឡេងយ៉ាងត្រហឹងថាពួកយើងចូលចុះទៅចាប់ត្រីធំនោះយកទៅថ្វាយព្រះរាជាពួកយើងប្រកាសជាបានរង្វាន់ពីព្រះរាជាយ៉ាងច្រើនពិតប្រាកដមិនខានក៏នាំគ្នាចាប់ត្រីនោះឡើងដាក់លើទូកហើយនាំគ្នាសែងត្រីនោះទៅកាន់ព្រះរាជដំណាក់ព្រះរាជាកាលបើបានទតឃើញត្រីនោះហើយក៏បានត្រាស់សួរថានេះជាអ្វីពួកគេបានក្រាបទូលថាត្រីប្រកករណាថ្លៃវិសេសកាលព្រះរាជាទ្រង់ទតឃើញត្រីមានពណ៌សម្បុរដូចជាមាសដូច្នេះហើយទ្រង់ត្រេះរិះថាព្រះបរមសាស្តាប្រកាសជាជ្រាបក្នុងហេតុដែលត្រីនេះមានពណ៌សម្បុរដូចមាសមិនខានកាលទ្រង់ត្រេះរិះដូច្នេះទើបត្រាស់បញ្ជាឲ្យមនុស្សទាំងនោះនាំយកត្រីនេះទៅកាន់សំណាក់នៃព្រះលោកនាថតែក្នុងខណៈដែលត្រីនោះហាមាត់ឡើងមានក្លិនស្អុយសាយទៅពេញវត្តចេតពនព្រះរាជាទ្រង់ជ្រាបទើបក្រាបទូលសួរព្រះសម្ពុទ្ធថាបបពុទ្ធព្រះអង្គដ៏ចម្រើនហេតុដែលត្រីនេះមានពណ៌សម្បុរដូចជាមាសនិងមានក្លិនស្អុយចេញពីមាត់នោះតើដោយអំពើកម្មយ៉ាងណាព្រះអង្គគ្រានោះព្រះទសពលត្រាស់តបថាបបពុទ្ធមហារាជត្រីនេះនៅក្នុងអតីតជាតិធ្លាប់បានបួសជាភិក្ខុឈ្មោះកបិលប៉ុន្តែជាអ្នកចេះដឹងច្រើនថែមទាំងជាអ្នកមានបរិវារច្រើនទៀតផងបួសនៅក្នុងព្រះសាសនានៃព្រះសម្ពុទ្ធកស្សបៈត្រូវសេចក្តីល្មមក្នុងលៀបសការៈគ្រប់សង្កត់ចិត្តជាភិក្ខុដែលមិនជាអ្នកស្ដាប់តាមពាក្យរបស់ខ្លួនទាំងធ្វើព្រះសាសនារបស់ព្រះកស្សបៈសម្មាសម្ពុទ្ធឲ្យវិនាសដូច្នេះហើយគេកាលបើអស់ជីវិតទៅបានធ្លាក់ទៅសោយទុក្ខនៅក្នុងអវិជ័យនរកដោយអំពើកម្មនេះឥឡូវនេះដែលគេបានមកកើតជាត្រីដោយតាក់ទងអំពីផលកម្មដែលនៅសេសសល់ប្រហែលដែលលោកបានពោលប្រាប់នៅព្រះពុទ្ធវចនៈនឹងបានពោលសរសើរគុណរបស់ព្រះពុទ្ធអស់កាលដ៏យូរទើបបានអត្ថភាពមានពណ៌សម្បុរដូចជាមាសនេះដោយផលកម្មនោះឯងហេតុដែលត្រីនេះមានក្លិនស្អុយចេញពីមាត់ពីប្រុសមកពីមូលបង្កាច់ព្រះពុទ្ធដីការបស់ព្រះមនីព្រានាមកស្សបៈបពុទ្ធមហារាជតថាគតនឹងឲ្យត្រីនេះនិយាយព្រះរាជាក្រាបទូលថាព្រះករុណាព្រះអង្គព្រះបរមសាស្តាទើបត្រាស់សួរត្រីនោះថាមនាលកបិលមែនឬត្រីកបិលក្រាបទូលតបថាព្រះករុណាព្រះអង្គខ្ញុំឈ្មោះកបិលមែនព្រះភគវាត្រាស់សួរទៀតថាអ្នកមកពីទីណាកបិលត្រីកបិលឆ្លើយថាខ្ញុំព្រះអង្គមកអំពីអវជ័យមហានរោគព្រះអង្គបានត្រាស់សួរទៀតថាព្រះសោធនធិដែលជាបងប្រុសរបស់លោកតកើតនៅក្នុងទីណាត្រីកបិលឆ្លើយថាបងប្រុសរបស់ខ្ញុំលោកបរិណពានទៅហើយព្រះអង្គចុះនាងសាធនីមាតារបស់អ្នកតើតកើតនៅក្នុងទីណាត្រីកបិលឆ្លើយថាតកើតនៅក្នុងនរោគដែរព្រះអង្គចុះនាងតាបណាដែលជាប្អូនស្រីរបស់អ្នកតកើតនៅក្នុងទីណាដែរត្រីកបិលឆ្លើយថាទៅកើតនៅក្នុងមហានរោគដូចគ្នាដែរព្រះអង្គចុះអ្នកឥឡូវនេះនឹងទៅទីណាត្រីកបិលឆ្លើយថាខ្ញុំព្រះអង្គកាលអស់ជីវិតអំពីត្រីនេះទៅនឹងទៅកាន់អវជ័យមហានរោគដូចដើមទៀតព្រះអង្គក្នុងពេលនោះត្រីកបិលនោះក៏បានកើតការក្តៅក្រហាយចិត្តកាត់ឡើងទើបបោកក្បាលឲ្យស្លាប់នៅក្នុងពេលនោះមួយរំពេចទៅហើយក៏បានទៅកើតនៅក្នុងនរោគសោយទុក្ខលំបាកតទៅគ្រានោះមហាជនបានឃើញហេតុដ៏អស្ចារ្យដូច្នេះហើយក៏មានសេចក្តីសង្វេគក្នុងចិត្តកើតឡើងគ្រានោះព្រះសាស្តាទ្រង់ប្រមាល់មើលចិត្តបរិស័ទដែលមកប្រជុំគ្នានៅក្នុងពេលនោះទើបទ្រង់ត្រាស់សម្ដែងកបិលសូត្រដោយមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយសុត្តនិបាតថាអ្នកប្រាជ្ញទាំងឡាយបានពូលដល់ការប្រព្រឹត្តធម៌មួយការប្រព្រឹត្តព្រហ្មចរិយធម៌មួយថាជាកែវដ៏ខ្ពង់ខ្ពស់បំផុតដើម្បីនឹងទ្រង់សម្ដែងធម៌ឲ្យសមរម្យដល់ហេតុការណ៍នៅក្នុងខណៈនោះទើបទ្រង់ត្រាស់ប្រគាថាទាំងនោះថាតណ្ហាដូចជាវររមែងចម្រើនលូតលាស់ដល់បុគ្គលដែលជាអ្នកមានសេចក្តីប្រមាទ
គីរមែងទៅកាន់ភពតូចភពធំហាក់បីដូចជាពានរដែលប្រាថ្នាផ្លែឈើលោតកញ្ឆេងតោងចាប់មែកនេះលែងមែកនោះនៅក្នុងព្រៃដូច្នោះតណ្ហានេះជាធម្មជាតិលិមុខរមែងជាប់ជំពាក់នៅក្នុងអារម្មណ៍ផ្សេងៗក្នុងលោកនេះតែងចូលទៅគ្រប់សង្កត់បុគ្គលអ្នកមានសេចក្តីសោកដោយទេណជាតិដែលត្រូវភ្លៀងស្រោចស្រពហើយដោះលូតលាស់ចម្រើនឡើងដូច្នោះដែរតែបុគ្គលណាញោមញីគ្រប់សង្កត់តណ្ហាដែលជាធម្មជាតិដ៏លិមុខលំបាកដល់បុគ្គលនៅក្នុងលោកនេះនឹងកន្លងផុតទៅបានសេចក្តីសោកទាំងឡាយរមែងធ្លាក់ទៅលើបុគ្គលនោះដូចជាដំណក់ទឹកភ្លៀងធ្លាក់មកលើដូច្នោះព្រោះដូច្នោះតថាគតប្រាប់ដល់អ្នកទាំងឡាយថាការចម្រើនចូលមានដល់អ្នកទាំងឡាយគ្រប់ពេលវេលាដែលពួកអ្នកប្រជុំគ្នាហើយអ្នកទាំងឡាយចូលជីកឫសគល់នៃតណ្ហាគឺការកង្វល់លំមូបចង់បានចេញហាក់បីដូចអ្នកត្រូវការស្មៅដំរីចូលជីកស្មៅនោះចោលដូច្នេះមៀមិនរុកគួរអ្នកទាំងឡាយជារឿយៗឡើយដោយក្រសែទឹកបន្សាត់នាំយកគុំនៃដើមបបោះដូច្នោះពាក្យថាមៀសំដៅដល់កិលេសមៀមច្ចុមៀនិងទេវបុត្រមៀក្នុងពេលចប់ប្រធរទេសនាកូនរបស់អ្នកនេសាទទាំង500នាក់មានយសោជាក់ជាប្រធានក៏មានសេចក្តីសង្វេគតក់ស្លុតក្នុងចិត្តនិងព្រមគ្នាមានសេចក្តីជ្រះថ្លានិងមានបំណងដើម្បីឲ្យអស់នៅសេចក្តីទុក្ខទៅក្រាបទូលព្រះដែលមានប្រភាកសូមបព្វជិះឧបសម្បទានៅក្នុងសំណាក់ព្រះបរមសាស្តាកាលអ្នកទាំងអស់គ្នាបានបួសជាភិក្ខុហើយទើបនាំគ្នាកិច្ចទៅនៅក្នុងស្ថានទីស្ងប់ស្ងាត់ដើម្បីធ្វើសមណធម៌តទៅជីវប្រវត្តិរបស់ព្រះយសោចិត្តិព្រមទាំងភិក្ខុដែលជាបរិវាររបស់លោកទាំង500រូបនោះមានដំណើររឿងទុកនៅក្នុងការធ្វើសមណធម៌រហូតដល់ប្រសពផលសម្រេចបានផលដ៏ខ្ពង់ខ្ពស់បំផុតនិងទទួលការលើកដំកើងពីព្រះលោកនាថមានជាលក្ខឋាននៅក្នុងគម្ពីរខុទ្ទកនិកាយឧទានក្នុងឧទាននន្ទវៈនៃយសោជាសូត្រថាសម័យមួយព្រះដ៏មានជោគទ្រង់គង់ប្រថាប់នៅក្នុងវត្តជេតពនដែលជាអារាមរបស់អនាថបណ្ឌិតសទ្ធិទៀបក្រុងសាវត្ថីក៏ក្នុងសម័យនោះឯងមានភិក្ខុប្រមាណ500រូបមានព្រះយសោចតិជាដើមបាននាំគ្នានិមន្តទៅកាន់ក្រុងសាវត្ថីដើម្បីចូលទៅគាល់ព្រះសម្ពុទ្ធគណៈដែលភិក្ខុអកន្តកៈទាំង500នោះបានប្រស្រ័យនឹងភិក្ខុដែលជាម្ចាស់ទីកន្លែងពេលដែលកំពុងតែចាត់ចែងទីសេនាសនៈនិងយកបាត្រទៅទុកដាក់នោះក៏មានសំឡេងអ៊ូអរខ្លាំងរហូតឮទៅដល់ទីគង់ប្រថាប់នៃព្រះបរមសាស្តាគ្រានោះព្រះភគ្គវាត្រាស់សួរព្រះអនន្តទេថាមនាលអនន្តតើសំឡេងអ្នកណាអ៊ូអរខ្លាំងដូចគ្នានឹងអ្នកប្រម៉ង់ចែកត្រីគ្នាលំដាប់នោះព្រះអនន្តក្រាបទូលថាបបពុតព្រះអង្គដ៏ចម្រើនមានភិក្ខុប្រមាណ500រូបដែលមានព្រះយសោចិត្តិជាប្រធានបាននាំគ្នានិមន្តមកកាន់ក្រុងសាវត្ថីដើម្បីមកជួគាល់ព្រះអង្គតែភិក្ខុអកន្តកៈទាំងនោះបានប្រស័យសន្ទនាគ្នាជាមួយនឹងភិក្ខុដែលជាម្ចាស់អាវាសនិងចាត់ចែងអាសនៈប្រមូលបាត្រនិងជីវរទៅទុកដាក់ដូច្នេះហើយទើបធ្វើឲ្យមានសម្លេងអ៊ូអរឡើងព្រះអង្គគ្រានោះព្រះដ៏មានប្រភាកត្រាស់ថាមនាលអនន្តបើដូច្នេះចូលអ្នកទៅហៅភិក្ខុទាំងនោះមកតាមពាក្យរបស់តថាគតថាព្រះសាស្តាទ្រង់ត្រាស់ឲ្យហៅអ្នកទាំងឡាយពេលនោះព្រះអនន្តទទួលព្រះពុទ្ធដីកាហើយក៏បានចូលទៅរកភិក្ខុទាំងនោះដល់ទីកន្លែងហើយនិយាយប្រាប់ភិក្ខុទាំងនោះឲ្យជ្រាបតាមព្រះពុទ្ធបំណងភិក្ខុទាំងនោះកាលបើបានជ្រាបហើយទើបនាំគ្នាចូលទៅកល់ព្រះភគ្គវាដល់ទីគង់ប្រថាប់ថ្វាយបង្គំរួចហើយក៏អង្គុយនៅក្នុងទីដ៏សមគួរគ្រានោះព្រះទោសពលត្រាស់សួរភិក្ខុទាំងនោះថាមនាលភិក្ខុទាំងឡាយប្រហែលអ្វីទៅបានជាអ្នកទាំងឡាយបញ្ចេញសម្លេងអ៊ូអរប្រហែលគ្នានឹងអ្នកប្រម៉ង់ចែកត្រីគ្នាដូច្នេះព្រះយសោជៈបានស្ដាប់ព្រះពុទ្ធតម្រាស់ត្រាស់សួរដូច្នេះហើយ
បានក្រាបទូលឡើងថាបពុតព្រះអង្គទ្រង់និរតុកភិក្ខុប្រមាណ500រូបនេះបានធ្វើដំណើរមកដល់ក្រុងសាវត្ថីដោយលំដាប់ប្រាថ្នាដើម្បីនឹងចូលមកគាល់ព្រះដ៏មានបុណ្យពេលដែលភិក្ខុជាអកន្តកៈបានជួបប្រស័យជាមួយនឹងភិក្ខុដែលជាម្ចាស់អាវាព្រមទាំងការចាត់ចែងទីសេនាសនៈនិងប្រមូលបាត្រនឹងជីវរទើបធ្វើឲ្យមានសម្លេងអ៊ូអរឡើងដូច្នេះឯងព្រះលោកនាថទ្រង់ត្រាស់មិនដឹងថាមនាលភិក្ខុទាំងឡាយជួអ្នកទាំងឡាយជៀសចេញទៅតថាគតផ្ដន់ទាសទោសអ្នកទាំងឡាយអ្នកទាំងឡាយមិនគួរនៅក្នុងសំណាក់របស់តថាគតនេះទៀតឡើយភិក្ខុទាំងនោះទទួលព្រះពុទ្ធដីការបស់ព្រះមហាមុនីហើយក៏ក្រោកចាក់អាសនៈថ្វាយបង្គំលាព្រះភគវីធ្វើប្រតិសិនជៀសចេញទៅក៏បានរៀបចំទុកដាក់សេនាសនៈរួចហើយក៏បានកាន់យកបាត្រនឹងជីវរនាំគ្នានិមន្តដើរចេញទៅកាន់វជីជនបទកាលទៅដល់វជីជនបទដោយលំដាប់រហូតទៅដល់ស្ទឹងវគុមុទាបាននាំគ្នាធ្វើកត់ប្រក់ស្លឹកហើយនាំគ្នាចាំវសានៅទៀបឆ្នេរនៃស្ទឹងវគុមុទានោះក្នុងគ្រានោះព្រះយសោចៈចូលចាំវសាហើយបានហៅភិក្ខុទាំងឡាយមកប្រាប់ថាណែលោកអ្នកដ៏មានអាយុទាំងឡាយព្រះបរមគ្រូទ្រង់ជាអ្នកប្រាថ្នានូវប្រយោជន៍ជាអ្នកស្វែងរកនូវប្រយោជន៍និងជាអ្នកអនុគ្រោះទ្រង់អាស្រ័យការអនុគ្រោះផ្ដន់ទាទោះអ្វីៗណាយើងទាំងអស់គ្នាព្រមទទួលដោយប្រការនោះចុះភិក្ខុទាំងនោះយល់ព្រមតាមពាក្យណែនាំរបស់ព្រះយសោជៈហើយម្នាក់ម្នាក់ក៏មានបំណងនៅតែម្នាក់ម្នាក់ឯងជាអ្នកមិនមានសេចក្តីប្រមាទមានសេចក្តីព្យាយាមមានចិត្តក្លាហានគ្រប់រូបដូច្នេះហើយទើបធ្វើឲ្យពួកលោកបានត្រាស់ដឹងនូវសច្ចធម៌បានធ្វើឲ្យជាក់ច្បាស់នូវអភិញ្ញា6ក្នុងវសានោះឯងចំណែកព្រះសយ៉ាមភូទ្រង់គង់ប្រថាប់នៅក្នុងក្រុងសាវត្ថីតាមព្រះអធិស្ឋានហើយស្ដេចបានចរិតទៅកាន់ក្រុងវេសាលីស្ដេចចរិតទៅដោយលំដាប់រហូតទៅដល់ក្រុងវេសាលីហើយព្រះអង្គចូលទៅគង់ប្រថាប់នៅក្នុងគោដាទាសាលានៃព្រៃមហាវនជិតក្រុងវេសាលីក្នុងពេលនោះព្រះភគវីទ្រង់មនសិការគឺការកំណត់ចិត្តរបស់ភិក្ខុទាំងឡាយដែលគង់នៅទៀបឆ្នេរនៃស្ទឹងវគុមទាដោយប្រតិយព្រះអង្គហើយទើបទ្រង់ត្រាស់នឹងព្រះអានន្ទថាមនាលអានន្ទភិក្ខុទាំងឡាយដែលនៅទៀបឆ្នេរនៃស្ទឹងវគុមទានៅក្នុងទិសណាទិសនោះដូចជាមានពលឺដូចមានអភិសដល់តថាគតពួកអ្នកទាំងអស់នោះជាអ្នកមិនខ្ជិលច្រអូសដូច្នេះមនាលអានន្ទអ្នកក៏បីបញ្ជូនភិក្ខុជាទូតទៅកាន់សំណាក់នៃភិក្ខុទាំងឡាយដែលគង់នៅទៀបឆ្នេរនៃស្ទឹងវគុមទានោះដោយប្រាប់ថាព្រះសាស្តាឲ្យហៅអ្នកទាំងឡាយព្រះអង្គមានបំណងនឹងចង់ជួបអ្នកទាំងឡាយដូច្នេះព្រះអានន្ទបានប្រាប់ភិក្ខុមួយរូបតាមដែលព្រះទសពលទ្រង់ប្រាប់ភិក្ខុនោះទទួលពាក្យរបស់ព្រះអានន្ទរួចហើយក៏បានបាត់ពីកោដាគាសាលានៃព្រៃមហាវនបានទៅប្រកបនៅខាងមុខភិក្ខុទាំងឡាយត្រង់ច្រាំងឆ្នេរនៃស្ទឹងវគុមទាប្រៀបបីដូចជាបរិសដែលមានកម្លាំងលៀតបត់ដៃចេញបត់ដៃចូលដូច្នោះភិក្ខុនោះបានពោលនឹងភិក្ខុទាំងឡាយដែលគង់នៅទៀបឆ្នេរនៃស្ទឹងវគុមទាតាមពាក្យដែលព្រះអានន្ទប្រាប់សពគ្រប់ហើយកាលភិក្ខុទាំងនោះបានដឹងដូច្នេះក៏បាននាំគ្នាប្រញាប់ប្រញាល់ទុកដាក់នៅទីសេនាសនៈនិងកាន់យកបាត្រនិងចីវរអំពីច្រាំងឆ្នេរនៃស្ទឹងវគុមទាទៅប្រកាសចំពោះព្រះភ័ក្រនៃព្រះមុនីនៅឯកោដាគាសាលានៃព្រៃមហាវនឯនោះប្រៀបដូចជាបរិសដែលលៀតដៃចេញបត់ចូលដូច្នោះឯងក្នុងគ្រានោះព្រះមុនីទ្រង់គង់ប្រថាប់នៅដោយអានិញជាសមាធិចំណែកភិក្ខុទាំងនោះការចូលទៅដល់ទីគាល់ព្រះមុនីហើយក៏មានសេចក្តីត្រេះរិះថាឥឡូវនេះព្រះមានបុណ្យទ្រង់គង់ប្រថាប់នៅដោយវិហារធម៌អ្វីណោះក៏បានដឹងថាព្រះពុទ្ធអង្គទ្រង់នៅដោយអានិញជាសមាធិភិក្ខុទាំងនោះព្រមគ្នាចូលអានិញជាសមាធិ
បានដល់សមាធិដែលមិនញាប់ញ័រគឺមិនមានកិលេសមកធ្វើឲ្យញាប់ញ័រក្នុងគ្រានោះលុះរាត្រីបឋមយាមកន្លងទៅហើយព្រះអានន្ទក្រោកចាក់អាសនៈធ្វើសំពត់ឧត្តរាសង្កៈឈៀងស្មាម្ខាងប្រណម្យដៃបែរមុខឆ្ពោះទៅរកព្រះសម្ពុទ្ធត្រង់ទីគង់ប្រថាប់ហើយក្រាបទូលព្រះលោកនាថាបបិទ្ធព្រះអង្គដល់ចម្រើនរាត្រីកន្លងផុតអំពីបឋមយាមទៅហើយភិក្ខុជាអកន្តកៈទាំងឡាយមកអង្គុយរង់ចាំយូរហើយព្រះអង្គសូមព្រះសុគតទ្រង់បានប្រស្រ័យជាមួយនឹងភិក្ខុជាអកន្តកៈនេះផងកាលព្រះអានន្ទបានក្រាបទូលយ៉ាងនេះហើយព្រះមានប្រភិកក៏ទ្រង់នៅស្ងៀមរហូតដល់កន្លងមជ្ឈិមយាមព្រះអានន្ទទេបានក្រាបទូលព្រះភគវីដោយលើកទីមួយដែរព្រះអង្គក៏ទ្រង់នៅស្ងៀមទៀតសូម្បីក្នុងវិរៈទី3ដែលបានកន្លងមកដល់បច្ឆិមយាមរហូតទៅដល់អរុណរះឡើងព្រះអានន្ទទេបានក្រាបទូលដោយលើកទី2ដែរដោយបានក្រាបទូលថាបបិទ្ធព្រះអង្គជាសកៈរាត្រីបានកន្លងបច្ឆិមយាមទៅហើយរហូតដល់អរុណរះឡើងទៀតផងភិក្ខុដែលជាអកន្តកៈទាំងឡាយមកអង្គុយរងចាំព្រះអង្គយូរណាស់ហើយដូច្នេះសូមព្រះលោកនាយកបានប្រស័យជាមួយនឹងភិក្ខុដែលជាអកន្តកៈទាំងនេះផងព្រះអង្គគ្រានោះព្រះមានបុណ្យទ្រង់បានចេញចាក់សមាធិនោះហើយបានត្រាស់ប្រាប់ដល់ព្រះអនន្តទេថាមនាលអនន្តតថាគតនឹងភិក្ខុទាំង500រូបនេះបាននាំគ្នាអង្គុយចូលអានិញ្ញាសមាធិការសម្រេចមគ្គផលរបស់ព្រះយសោចិត្តិព្រមទាំងភិក្ខុដែលជាសម្លាញ់ទាំងនោះបានទទួលការសរសើរអំពីព្រះបរមសាស្តាដោយមានរឿងសម្ដែងទុកនៅក្នុងអត្ថកថាបរមត្ថទីបនីដែលជាអត្ថកថាអធិប្បាយសេចក្តីបាលីនៃគម្ពីរខុទ្ទកនិកាយភេរគាថាថាកាលព្រះជនស្រីទ្រង់បានឮសម្លេងអ៊ូអររបស់ភិក្ខុទាំងនោះដោយមានព្រះយសោចិត្តិជាប្រធានទើបទ្រង់ត្រាស់ឲ្យបណ្ដេញព្រះយសោចិត្តិព្រមទាំងបរិវារចេញទៅចំណែកព្រះយសោចិត្តិក៏មានសេចក្តីសង្វេគតក់ស្លុតចិត្តក៏ដូចគ្នានឹងសេះអាជានៃដល់អរដែលត្រូវគេវាយដោយខ្សែតីក៏ភ្ញាក់រលឹកបានយ៉ាងណាមិញភិក្ខុទាំងនោះកាលបើកើតការតក់ស្លុតយ៉ាងនេះហើយទើបនាំគ្នាខំប្រឹងប្រែងព្យាយាមចម្រើនវិបស្សនាកម្មដ្ឋាននៅទៀបឆ្នេរនៃស្ទឹងវគុមទីដោយការប្រឹងប្រែងយ៉ាងនេះមិនយូរប៉ុន្មានក៏បានសម្រេចអភិញ្ញា6នៅក្នុងវស្សានោះឯងកាលព្រះភគវីទ្រង់ជ្រាបថាព្រះយសោចិត្តិព្រមទាំងភិក្ខុដែលជាបរិវារបានសម្រេចអភិញ្ញា6ហើយទើបទ្រង់មានបំណងឲ្យភិក្ខុទាំងនោះចូលមកគាល់ដោយទ្រង់បានប្រសាយដោយអនិច្ចាសមាបត្តិម្យ៉ាងទៀតព្រះយសោចិត្តជាអ្នកដល់ព្រមដោយការសមាទានទុដងគុណគ្រប់ទាំងអស់ព្រោះដូច្នោះហើយទើបធ្វើឲ្យរាងកាយរបស់លោកស្គាំងស្គងកាលព្រះលោកនាយកទ្រង់បានលើកដំកើងសរសើរព្រះយសោចិត្តក្នុងភាពជាអ្នកប្រាថ្នាតិចទើបទ្រង់ត្រាស់គាថា3គាថាដោយដែលមានសម្ដែងទុកនៅក្នុងគម្ពីរខុទ្ទកនិកាយថេរគាថាថាព្រះទោសពលត្រាស់សរសើរថានរៈគឺយសោចិត្តិនេះមានអវយវៈប្រកបស្មើដោយថ្នាំងនៃវរមានខ្លួនស្គមរវាមដោយសរសៃដឹងប្រមាណក្នុងបាយនឹងទឹកជាអ្នកមានចិត្តមិនរួញរាយសោចិត្តិពលថាភិក្ខុនៅក្នុងព្រៃតូចឬព្រៃធំបើទុកជាសត្វរបំឬមូសខាំហើយក៏គប្បីជាអ្នកមានស្មារតីអត់ទ្រាំចំពោះអន្តរាយមានរបំជាដើមក្នុងព្រៃនោះដោយដំរីដល់ប្រសើរអត់ទ្រាំក្នុងទីនៃសង្គ្រាមភិក្ខុតែម្នាក់ឯងរមែងនៅជាសុខដូចគ្នានឹងព្រំភិក្ខុនៅរួមគ្នាពីររូបរមែងមានសក្តិផ្ទាំងខ្ទប់ដូចគ្នានឹងទេវតាភិក្ខុនៅរួមគ្នា3រូបដូចគ្នានឹងជនអ្នកស្រុកភិក្ខុមានចំនួនច្រើនរូបលើសពីនោះទៅច
ាហេតុនាំឲ្យជ្រួលជ្រើមដូចគ្នានឹងពួកមហាជនដែលប្រជុំគ្នាព្រះយសោចិត្តេជាប្រធេរៈមួយរូបដែលរាប់ចូលទៅក្នុងចំណោមព្រះអសិទ្ធិមហាសាវក80រូបជាប្រធេរៈដែលមានវត្តប្រតិបត្តិតឹងរឹងបំផុតតាមពុទ្ធានុញ្ញាតនិងជាប្រធេរៈដែលមានគុណសម្បត្តិដ៏ល្អក្នុងការដឹកនាំភិក្ខុដែលជាបរិវាររបស់ខ្លួនឲ្យប្រសពសម្រេចនូវការសិក្សាក្នុងព្រះពុទ្ធសាសនានេះបានដល់បរិញ្ញាជីវិតដែលជាដំណើរចូលទៅដល់ដែននៃបរមសុខពូលគឺព្រះនិព្វានចប់ជីវប្រវត្តិរបស់ព្រះយសោចិត្តេតែប៉ុណ្ណេះខ្ញុំប្រករណាខ្ញុំបាទសូមថ្លែងអំណរអគុណដ៏ជ្រាលជ្រៅចំពោះអស់លោកលោកស្រីលោកយាយលោកតាប្រករណាគ្រប់ព្រះអង្គមិត្តអ្នកស្ដាប់គ្រប់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់នូវជីវប្រវត្តិរបស់ព្រះយសោចិត្តេមកប៉ុណ្ណេះក៏សូមចែករំលែកនូវបុណ្យកុសលដែលកើតអំពីធម្មទាននៅក្នុងឱកាសពេលនេះចែកជូនប្រគេនដល់អស់លោកលោកស្រីលោកយាយលោកតាប្រករណាគ្រប់ព្រះអង្គមិត្តអ្នកស្ដាប់គ្រប់គ្នាសូមឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្នាសូមអនុមោទនា